ព្រះបាទភវវរ្ម័នទី1ក្នុងសម័យនគរភ្នំព្រះរាជាទាំងឡាយបានវៀតអំណាចគ្រប់គ្រងរបស់ខ្លួនលៀតសន្ធឹងលើសាមន្តរដ្ឋឬរដ្ឋចំណុះជាច្រើនក្នុងនោះមានទាំងចិនឡាដែនដីរបស់កម្ពុជាដែលហៅតាមភាសាចិនថាចិនឡាផងប្រការដែលចិនហៅថារដ្ឋចិនឡាប្រហែលជាចិនចង់មានន័យថាជានគរក្រមួនសុទ្ធឬនគរសម្បូរឃុំទឹកដីអាណាចក្រភ្នំលាតសន្ធឹងលើតំបន់ទន្លេមេគង្គត្រង់ចន្លោះប៉ាសេនៅខាងជើងក្រចេះនៅខាងត្បូងដែនដីភាគធំនៃទន្លេសេមូនក្នុងប្រទេសថៃសព្វថ្ងៃឯចំណុចកណ្ដាលនៃអាណាចក្រនគរភ្នំគឺវត្តភូឬតំបន់ចម្ប៉ាស័កនៃប្រទេសឡាវសព្វថ្ងៃនេះរដ្ឋចិនឡាគ្រប់គ្រងដោយសន្តតិវង្សមួយដែលបានអះអាងថាមានជាប់ខ្សែរយៈពីការចងសម្ព័ន្ធរវាងអេសេកម្ពុស្វ័យយ៉ាំភូវៈនិងអប្សរាមេរាខ្សែខាងសូរវង្សនៅចុងសម័យនគរភ្នំដោយសារព្រះបាទរុទ្រវរ្ម័នបានធ្វើគុតគុណវរ្ម័នជាប្អូនដើម្បីដណ្ដើមសោយរាជ្យនោះការបះបោចលាចលក៏កើតមានឡើងហើយចលនាបះបោនេះក៏កាន់តែរីកធំឡើងធំឡើងហើយនៅចុងរាជរបស់ព្រះអង្គព្រះបាទរុទ្រវរ្ម័នជាអ្នកដណ្ដើមរាជប្រហែលជាបានធ្វើអត្តឃាតសម្លាប់ខ្លួនឯងឬក៏ដាក់រាជមិនមានឯកសារណាមួយបញ្ជាក់ច្បាស់ពីចំណុចនេះទេក៏ប៉ុន្តែពេលនោះរាជបល្ល័ង្គនគរភ្នំត្រូវទុកឲ្យនៅទំនេរកម្លាំងបះបោរបស់គុណវរ្ម័នវាដណ្ដើមយកបានរាជធានីវេយធបុរៈនៅឯសមណរដ្ឋចេនឡាឯនោះវិញក្រោយពីព្រះបាទវីរៈវរ្ម័នជាបិតាសុគតទៅព្រះអង្គម្ចាស់មួយអង្គព្រះនាមភវវរ្ម័នដែលត្រូវជាចៅរបស់ព្រះបាទរុទ្រវរ្ម័នដែលជាស្ដេចចុងក្រោយនៃអាណាចក្រភ្នំក៏ក្រោកឈរប្រឆាំងនឹងចលនាបះបោឡើងដោយមានជំនួយពីចត្រាសេនាជាប្អូនជីដូនមួយយ៉ាងឃ្លាវក្លាផងព្រះបាទភវវរ្ម័នបានដណ្ដើមយកអាណាចក្រនគរភ្នំដែលជាមរតកជីតារបស់ខ្លួនគឺព្រះបាទរុទ្រវរ្ម័នមកវិញបានដោយព្រះអង្គបានវាយរញច្រានបាក់របស់គុណវរ្ម័នឲ្យដកថយពីរាជធានីវេយធបុរៈទៅតាំងនៅភូមិខាងត្បូងគឺអង្គរបុរីស្រុកព្រៃកប្បាសក្នុងខេត្តតាកែវសព្វថ្ងៃព្រះអង្គគ្រប់គ្រងបានដែនដីពីចន្លោះទន្លេមូនខាងជើងទន្លេសាបខាងត្បូងជួរភ្នំអាណាមខាងកើតទៅទិសខាងលិចដល់ស្ទឹងព្រីជីនិងមង្គលបុរីដែលគេបានរកឃើញសិលាចារឹករបស់ព្រះអង្គក្រោយពីទទួលបានជ័យជំនះហើយព្រះបាទភវវរ្ម័នដែលទ្រង់ជាព្រះរាជានៃសន្តតិវង្សសូរវង្សខាងចិនឡាទ្រង់បានរៀបអភិសេកជាមួយនឹងក្សត្រីកម្ពុជារាជលក្ស្មីផ្នែកខាងសោមវង្សខាងនគរភ្នំដែលស្លាប់ពី11នៃសិលាចារឹកបាក់សីចាំក្រុងបានបញ្ជាក់ថាកូនចៅអេសីកម្ពុបានភ្ជាប់សូរវង្សខាងចិនឡានិងសោមវង្សខាងអាណាចក្រភ្នំគឺព្រះបាទភវវរ្ម័ននេះហើយដែលបានបដូរឈ្មោះប្រទេសពីនគរភ្នំមកជាកម្ពុជាដែលយើងប្រើរហូតមកដល់សប្តាហ៍នេះព្រះអង្គទ្រង់បានសោយរាជ្យពីឆ្នាំ550ដល់ឆ្នាំ600នៃគ្រិស្តសករាជព្រះបាទមហិន្ទ្រវរ្ម័នក្រោយពីព្រះបាទភវវរ្ម័នសោយទីបង្គត់ទៅចេត្រាសេនាជាប្អូនក៏បានឡើងគ្រងរាជបន្តពីព្រះរៀនដែលទ្រង់មានព្រះនាមក្នុងរាជថាមហិន្ទ្រវរ្ម័នព្រះបាទមហិន្ទ្រវរ្ម័នទ្រង់បានបន្តដំណើរពង្រីកអំណាចរបស់អាណាចក្រចិនឡាបន្តទៅខាងលិចនិងទិសខាងត្បូងទៀតដើម្បីការពារព្រំដែនផ្នែកខាងកើតព្រះអង្គបានរឹតចំណងមិត្តភាពយ៉ាងជិតស្និទ្ធដោយបានធ្វើសន្ធិសញ្ញាជាមួយនឹងប្រទេសចម្ប៉ាព្រះអង្គសោយរាជ្យពីឆ្នាំ600ដល់615នៃគ្រិស្តសករាជព្រះបាទអេសនវរ្ម័នទី1ក្រោយពីព្រះបាទមហិន្ទ្រវរ្ម័នសោយទីវង្គតទៅព្រះរាជបុត្ររបស់ព្រះអង្គព្រះនាមអេសនវរ្ម័នទី1ទ្រង់បានឡើងគ្រងរាជបន្តពីព្រះបិតាព្រះបាទអេសនវរ្ម័នជាព្រះរាជាមានមហិទ្ធិឫទ្ធិណាស់គឺព្រះអង្គនេះហើយដែលបានបញ្ចប់ការវាយដណ្ដើមយកអាណាចក្រភ្នំទាំងស្រុងដោយទ្រង់វាយដណ្ដើមបានរាជធានីអង្គរបុរីក្នុងឆ្នាំ630នៃគ្រិស្តសករាជព្រះអង្គបានពង្រីកការទួត្រាឈ្មោះទៅទិសខាងត្បូងដល់ព្រំប្រទល់ដែនដីកម្ពុជាក្រោមសព្វថ្ងៃឯទិសខាងលិចដល់ខេត្តចន្ទបុរីក្នុងប្រទេសថៃសព្វថ្ងៃដើម្បីរកចំណងមិត្តភាពជាមួយបរទេសព្រះអង្គបានបញ្ជូនរាជទូតទៅប្រទេសចិននាឆ្នាំ616 623និង627ជាមួយនឹងប្រទេសជិតខាងវិញព្រះអង្គបានរៀបអភិសេកបុត្រីរបស់ព្រះអង្គព្រះនាមសារវាណីជាមួយនឹងចៅទូតម្នាក់របស់ព្រះរាជាចម្ប៉ាដែលទ្រង់ប្រសូតបានបុត្រាមួយអង្គហើយដែលក្រោយមកទ្រង់បានឡើងគ្រងរាជនៅប្រទេសចម្ប៉ាក្នុងឆ្នាំ653ដោយមានព្រះនាមថាវិក្រន្តា
ព្រះបាទអេសនៈវរ្ម័នទ្រង់បានតាំងរាជធានីនៅចំកណ្ដាលអាណាចក្ររបស់ព្រះអង្គដែលមានឈ្មោះថាអេសនៈបុរៈរាជធានីអេសនៈបុរៈមានប្រជាពលរដ្ឋប្រមាណ 20,000 គ្រួសាររស់នៅហើយដែលត្រូវនឹងរមណីយដ្ឋានសម្បូរព្រៃគុកដែលមានសំណល់ជាប្រាសាទធ្វើអំពីឥដ្ឋជាច្រើនស្ថិតនៅខាងជើងខេត្តកំពង់ធំសព្វថ្ងៃនេះក្នុងរជ្ជកាលរបស់ព្រះបាទអេសនៈវរ្ម័នអាណាចក្រចិនឡាមានការរីចម្រើនរុងរឿងណាស់ក៏ប៉ុន្តែក្នុង
ព្រះបាទភវវរ្ម័នទី2ភាពវវរចលាចលដែលកើតឡើងក្នុងពេលដែលព្រះបាទអេសនវរ្ម័នសោយទី ព្រះអង្គទ្រង់បានសាងទីកន្លែងសក្ការៈបូជារឺប្រាសាទជាច្រើនតាមគេបានស្មានសិលាចារឹកភ្នំបាយ៉ង់សិលាចារឹកភ្នំព្រះវិហារកំពង់ឆ្នាំងក៏ជាស្នាព្រះហស្ថរបស់ព្រះអង្គដែរព្រះបាទភវវរ្ម័នទី2ទ្រង់គ្រងរាជពីឆ្នាំ 637 ដល់ឆ្នាំ 653នៃគ្រិស្តសករាជព្រះបាទជ័យវរ្ម័នទី1ព្រះបាទជ័យវរ្ម័នទី1ជាព្រះរាជបុត្ររបស់ព្រះបាទភវវរ្ម័នទី2 ទ្រង់បានឡើងគ្រងរាជបន្តពី៣ដាព្រះអង្គក្នុងឆ្នាំ 635នៃគ្រិស្តសករាជព្រះបាទជ័យវរ្ម័នទី1ទ្រង់យកព្រះទ័យទុកដាក់ណាស់ក្នុងការថែរក្សាទឹកដីដ៏ធំទូលាយដែលបុព្វបុរសរបស់ព្រះអង្គបានបន្សល់ទុកឲ្យក្នុងវិស័យការពារជាតិព្រះអង្គទ្រង់បង្កើតឲ្យមានកងទ័ពសេះហើយបានឆ្នៃបង្កើតវិធីតៈឬផ្សាំងដំរីផងក្នុងរជ្ជកាលរបស់ព្រះអង្គគឺឃើញមានសិលាចារឹក ឬការកសាងប្រាសាទជាច្រើននៅវេយធបុរៈនិងនៅវត្តភូចម្ប៉ាស័កនៃប្រទេសឡាវសព្វថ្ងៃតាមការប៉ាន់ស្មានព្រះបាទជ័យវរ្ម័នទី1ប្រហែលជាសោយទីវង្គតនៅឆ្នាំ 681នៃគ្រិស្តសករាជព្រះមហាក្សត្រីជ័យទេវីដោយព្រះបាទជ័យវរ្ម័នទី1ពុំមានរាជបុត្រាដែលអាចសោយរាជស្នងពីព្រះអង្គបានបុត្រីព្រះអង្គព្រះនាមជ័យទេវីត្រូវឡើងគ្រងរាជបន្តពីព្រះអង្គ ព្រះមហាក្សត្រីជាយទេវីសោយរាជពីឆ្នាំ 613ពេលដែលព្រះបិតាទ្រង់សោយទីវង្គតរហូតដល់ឆ្នាំ 712ដល់3ក៏ប៉ុន្តែអំណាចរបស់ព្រះនាងពុំមានមូលដ្ឋានរឹងមាំឡើយព្រោះនៅក្នុងសិលាចារឹកមួយដែលគេបានរកឃើញនៅអង្គរព្រះនាងទ្រង់បានត្អូញត្អែរពីភាពច្របូកច្របល់ក្នុងចិត្តគំនិតនិងទុក្ខវេទនានៃគ្រាកើតកលយុគប្រហែលមកពីការចុះខ្សោយនៃអំណាចកណ្ដាលដែលស្ថិតនៅក្នុងកណ្ដាប់ដៃព្រះមហាក្សត្រីនេះហើយ ដែលធ្វើឲ្យប្រទេសចិនឡាត្រូវបែងចែកជា២គឺចិនឡាទឹកនិងចិនឡាគោកនៅដើមសតវត្សទី 8គឺនៅក្នុងឆ្នាំ 706